បុរសម្នាក់ត្រូវបានគេចោទប្រកាន់ថាបៀតបៀនរាងកាយលើកុមារីម្នាក់នៅលើរយន្តក្រុងសាធារណៈមិនតប៉ះម៉ែយ៉ាងណាមិនតប៉ះម៉ែយ៉ាងមិនតងឯងអត់កោកម៉ែគេម៉ាត់ម៉ែយ៉ាងមានការចែករំលែកគ្នាពេញបណ្ដាញសង្គម Facebook ក្រោយមានទំនាស់ពីសម្ដីគ្នារវាងបុរស២នាក់ខណៈដែលបុរសម្នាក់បានស្រែកឆោឡោនិងធ្វើការថតវីដេអូអំពីទិដ្ឋភាពក្នុងរថយន្តសាធារណៈនិងបានចោទប្រកាន់បុរសម្នាក់ថាបានបៀតបៀនលើរាងកាយកុមារីម្នាក់ដោយបានកៀកស្មាអង្អែលក្បាលទាំងដែលក្មេងស្រីនោះមិនបានស្គាល់បុរសខាងលើនោះផងយោងតាមករណី Facebook ឈ្មោះស្វាយចន្ទលបានបង្ហោះវីដេអូនៅថ្ងៃទី7ខែសីហាឆ្នាំ2023នេះដោយភ្ជាប់ជាមួយសំណេរដែលមានខ្លឹមសារថាសូមអញ្ញាធិមានសមត្ថកិច្ចជួយរកមុខអាជនថោកទាបម្នាក់នេះផងវាប្រាអំពើថោកទាបលើកុមារក្នុងខណ្ឌដូនពេញជាមួយគ្នានេះក្នុងវីដេអូខាងលើកុមារីដែលជាសិស្សានុសិស្សបាននិយាយទាំងផិតភ័យថាបុរសនោះបានធ្វើសកម្មភាពអង្អែលថ្ងាសកៀកស្មាទាំងដែលកុមារីនេះមិនដែលស្គាល់បុរសខាងលើនោះពីមុនមកឡើយជុំវិញករណីនេះមហាជនជាពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គមបានសំណូមពរដល់អាជ្ញាធរមានសមត្ថកិច្ចមេត្តាស្រាវជ្រាវចំពោះករណីនេះថាតើបុរសខាងលើពិតជាបានធ្វើដូចដែលគេចោទប្រកាន់ដែរឬយ៉ាងណាដើម្បីមានចំណាត់ការនិងវិធានការដល់យុត្តិធម៌តាមផ្លូវច្បាប់ខ្ញុំបាទហៃឌីពីកម្មវិធី One Insight ក្រុមហ៊ុន Macaland គម្រោងដីឡូនៅលំនៅឋានដែលមានទីតាំងនៅក្បែរតំបន់ដែលមានសក្តានុពលបំផុតនៅក្នុងខេត្តត្បូងឃ្មុំទិញដីចំការខ្នោការ៉ុតពីគម្រោង Riyad Farm ទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់3ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញ Macaland បន្ថែមចំនួនអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួលCPC News ព័ត៌មានពិតគ្រប់ជ្រុងជ្រោយ